Some swakum, primatrutus nekichon chia, tikrop, mokan, kamati, poramin, asia knee yup ni, veti bay. Dao young dam poramin, no veti bay ni. Tetong tang prochin is sat, chap ban tray korean wick bar, tungon chim from bay kilogram. Procolchun montray chum ning, lane choton leaving. Tray korean wick bar, mean tungon pun man chim from bay kilogram. Tray ban prochin is sat, no pom grong ptel. ខុំប្រឡាយមាសស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងចាប់បាននឹងបានប្រកល់ជូនសមត្ថកិច្ចរួចក៏បានលែងចោលទន្លេវិញកាលពីព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2021លោកលីឡានាយខណ្ឌរដ្ឋបាលជលផលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាប្រជានេសាទឈ្មោះសុកជ្រុយអាយុ43ឆ្នាំរស់នៅភូមិក្រោលផ្ទិលខុំប្រឡាយមាសស្រុកកំពង់លែងបាននេសាតដាក់លប នៅចំណុចវាលភក់ហើយជាប់ត្រីកលរាំង១ក្បាលមានទម្ងន់8.50គីឡូក្រាមក្រោយពីនេសាទបានប្រជានេសាទរូបនោះក៏បានរៀបការប្រាប់ជំនាញរដ្ឋបាលជលផលហើយក៏បានលែងចូលដែននេសាទវិញលោកលីឡាបញ្ជាក់ថាមួយរយៈនេះប្រជាពលរដ្ឋបានយល់ដឹងអំពីប្រភេទត្រីដែលរងគ្រោះចិត្តផុតពូជហើយពេលនេសាទបានក៏ប្រកល់ជូនមន្ត្រីជំនាញនិងបានលែងចូលទន្លេវិញ លោកក៏សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ថានៅពេលនេសាទបានត្រីកម្រចិត្តផុតពូជនិងជាប្រភេទត្រីធំៗដូចជាត្រីកុលរាំងត្រីរាជជាដើមសូមរាយការណ៍ប្រាប់មន្ត្រីជលផលនិងលែងចូលទន្លេវិញដើម្បីថែរក្សានិរន្តរភាពមច្ឆាជាតិ